ចំពោះបុរាណវិទូវិញក៏បានលើកឡើងពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃការរក្សាទុកនៅអតិថិរបស់ជនរងគ្រោះដែលបានស្លាប់នៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតនេះផងដែរតែស្នេហ៍ជនកាន់តែពុះស្ដាយយើងមានសេចក្តីរីកាដោយលោកមុំសំនៀងពីមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯក ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2021នេះដែលត្រូវនឹងទិវាជាតិនៃការចងចាំបុរាណវិទូនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈរបស់កម្ពុជាបានលើកឡើងថាការអភិរក្សនៅអតិថិរបស់ជនរងគ្រោះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យគឺមានសារៈសំខាន់ណាស់លោកវឿនវុធីប្រធាននាយកដ្ឋានបុរាណវិទ្យានិងបុរេប្រវត្តិសាស្ត្រហើយក៏ជាប្រធានផ្នែកអភិរក្សអតិថិជនរងគ្រោះនៅក្នុងសម័យកម្ពុជាប្
ការបំរើដល់ការសិក្សាស្រាវជ្រាវផ្នែកប្រវត្តិសាស្ថានៅក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសគឺតេតតងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យឬក៏ហៅថារបបខ្មែរក្រហមនោះទី2អតិធិធានទាំងនេះគឺជាអ្នកជួយដាស់ស្មារតីដល់យុវជនដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបឲ្យមានការភ្ញាក់រលឹកនិងមានការចូលរួមចំណែកឲ្យបានពេញទំហឹងនៅក្នុងការការពារសុខសន្តិភាពដែលព្រះរាជាណាចក្រកម្ពុជាកំពុងតែទទួលបាននៅពេលបច្ចុប្បន្ននិងធ្វើយ៉
ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិងសម្រាប់ជនរងគ្រោះដែលបានចូលរួមក្នុងការជួយសង្គ្រោះជីវិតនិង
ងគ្រោះនិងជាអ្នកប្រធាននៅក្នុងការអភិរក្សអតិថិជនជនរងគ្រោះនៅរបបខ្មែរក្រហមនៅក្នុងក្រសួងវប្បធម៌និងវិចិត្រសិល្បៈនេះខ្ញុំមានចង់ជំរាបថាគោលបំណងធំរបស់ក្រសួងក៏ដូចជារាជរដ្ឋាភិបាលគឺមិនចង់ឲ្យបាត់បង់ទឹកតាំងប្រវត្តិសាស្ត្រដែលដ៏ជូរចត់ដែលជាមេរៀនប្រវត្តិសាស្ត្រនៃប្រជាជនខ្មែរទាំងអស់នឹងហើយយើងចង់ឲ្យផុសតាងទាំងខោអាវទាំងសម្ភារៈទាំងអតិថិជននេះយើងបានរក្សាទុកជាពិសេសមានបណ្ណសារមួយដែលគេចងក្រងដើម្បីរក្សាទុកពីប្រវត្តិដ៏ជូរចត់អ្នកទោសនៅក្នុងទូស្លែងគុកទូស្លែងតែម្ដងអត្ថប្រយោជន៍ធំៗនៃការអភិរក្សនេះទី1ដូចខ្ញុំបានលើកខាងដើមมันឲ្យបាត់បង់នៅអតសញ្ញាណដែលរបបអាខ្មៅបានប្រព្រឹត្តមកលើប្រជាជនខ្លួនឯងដល់ខុសខើទី2យើងចង់រក្សាទុកដែលជាមេរៀនប្រវត្តិសាស្ត្រដើម្បីបដៅកូនខ្មែរជំនាន់ក្រោយថាកុំឲ្យវាធ្លាក់ទៅលងមរណៈបន្តទៀតបាទអតិថិជនដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានអភិរក្សកន្លងមករហូតដល់ឥឡូវនេះកំពុងអភិរក្សប៉ុន្តែដោយសារសម័យ Covid យើងផ្អាកការអភិរក្សនៅខេត្តសៀមរាបហើយកន្លងមកយើងបានធ្វើបាន 180,000 អតិថិជនហើយហើយចំនួន6ទីតាំងធំៗដែលជាទីតាំងដែលវាវិឃាតដែលមានភ្នោស័កសពរួមចាប់ពី2-300អ្នកឡើងទៅបាទហើយក្នុងនោះសារសំខាន់សម្រាប់យុវជនជំនាន់ក្រោយសូមអមេតាចូលរួមរក្សាទឹកតាំងប្រវត្តិសាស្ត្រដ៏ជូរចត់នេះយើងមិនមែនថាចង់នេះអីមិនទេព្រោះក៏ចង់ជាមេរៀនប្រវត្តិសាស្ត្រកុំឲ្យប្រទេសជាតិយើងវាបែរទៅរបបអញ្ចឹងទៀតលោកវុនវុធីបានឲ្យដឹងទៀតថារហូតមកដល់ពេលបច្ចុប្បន្ននេះគឺការអភិរក្សនៅអតិថិជនរបស់ជនរងគ្រោះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យគឺក្រសួងវប្បធម៌វិចិត្រសិល្បៈពិសេសគឺនាយកដ្ឋានបុរាណវិទ្យានិងបុរេប្រវត្តិសាស្ត្របានធ្វើការស្រាវជ្រាវនិងបានរកឃើញនៅបំណែកអតិថិជនឬក៏យើងហៅជាភាសាសាមញ្ញថាឆ្អឹងរបស់ជនរងគ្រោះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យបានចំនួន180,000បំណែកហើយបច្ចុប្បន្នបំណែកនៃអតិថិជនទាំងអស់នេះកំពុងតែត្រូវបានអភិរក្សនឹងមានការយកចិត្តទុកដាក់យ៉ាងខ្លាំងនៅតាមទីតាំងសំខាន់ៗចំនួន6មានទាំងនៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តអតិថិជនទាំងអស់នោះគឺបានទទួលនៅការយកចិត្តទុកដាក់នៅក្នុងនោះមានអ្នកជំនាញបងមកពីតាមបណ្ដាប្រទេសផ្សេងផងដែរមានការសហការជាមួយនឹងមន្ត្រីជំនាញរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងមានការប្រើប្រាស់នៅប្រភេទកាយដើម្បីរក្សាគុណភាពអតិថិជនទាំងអស់នោះឲ្យរក្សាទុកបានយូរការរក្សាទុកនេះអាចបន្ទាប់ពីមានការប្រើប្រាស់នៅកាយរក្សាកំហាប់ឆ្អឹងកំហាប់ធាតុនេះហើយគឺអាចរក្សាទុកបានក្នុងរង្វង់ដល់ទៅជាង100ឆ្នាំឯណោះបាទនេះដោយយោងតាមការបញ្ជាក់របស់លោកប្រធាននាយកដ្ឋានខ្ញុំបាទសូមបញ្ជាក់ផងដែរថាថ្ងៃនេះគឺជាថ្ងៃ20ឧសភាគឺជាទិវានៃការចងចាំដែលប្រជាពលរដ្ឋខ្មែរតែងតែមានស្មារតីនឹកដល់ទិវានេះជារៀងរាល់ឆ្នាំមួយវិញទៀតយើងឃើញថាសម្រាប់ឆ្នាំ2021នេះគឺវា
ជាឆ្នាំទី2ហើយបន្ទាប់ពីមានការអខាននៅខាងក្រោយខ្នងរបស់ខ្ញុំបាទនេះគឺជាមជ្ឈមណ្ឌលប្រឡាយពូជសាសន៍ជើងឯកដោយតែសិកជនភៀកច្រានបានដឹងថាទីតាំងនេះគឺជាទីតាំងពិឃាតមួយដ៏គួរឲ្យខ្លាចជាទីបំផុតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានជនរងគ្រោះនៅក្នុងសម័យនោះច្រើនណាស់ដែលបានបាត់បង់ជីវិតនៅឯទីតាំងនេះជើងឯកគឺជាកន្លែងដែលធ្វើការប្រហារជីវិតបាត់អ្នកទោសដែលគេបានដឹកចេញពីគុកទួលស្លែងឬក៏យើងហៅថាសារមន្ទីរក្រិតកម្មបល័យពូជសាសទួលស្លែងគឺគេដឹកយកមកធ្វើការពិឃាតនៅទីតាំងនេះនៅក្នុងមជ្ឈមណ្ឌលបល័យពូជសាសជើងឯកនេះមានរណ្ដៅសពជាច្រើននិងមានដើមច័ន្ទគរីដ៏ធំមួយដែលគេបានដឹងថាជាទីដែលបនបល័យពូជសាសពលពតនេះបានបោកសម្រាប់ក្មេងក្មេងជាច្រើនអ្នកហើយនៅទីតាំងនេះមានការបំពាក់ទៅដោយមេក្រូកាលពីសម័យនោះបាទមេក្រូនេះគឺគេចាក់ចម្រៀងឮមិនឲ្យអ្នកនៅជុំវិញនេះបានឮនៅសម្រែករបស់ជនរងគ្រោះនោះទេប៉ុន្តែដោយសារតែ COVID-19 បានយាយីពិភពលោកក៏ដូចជាបង្កផលប៉ះពាល់ដល់ប្រជាជនជាតិកម្ពុជាពិសេសនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះឆ្នាំ2021នេះក៏ទីតាំងមជ្ឈមណ្ឌលបល័យពូជសាសជើងឯកនេះក៏មិនបានរៀបចំនៅកម្មវិធីអ្វីធំដុំដែរពោលគឺឆ្នាំមុនយើងមានកាខានម្ដងហើយរហូតដល់ឆ្នាំ2021នេះម្ដងទៀតมันមានការរៀបចំនៅកម្មវិធីអ្វីធំដុំទេប៉ុន្តែមុនពេលដែល COVID មានការរៀបចំនៅពិធីរំលឹកវិញ្ញាណក្ខន្ធធំដុំណាស់ដើម្បីជាការរំលឹកដល់ជនរងគ្រោះដែលបានបាត់បង់ជីវិតបាទនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនេះប៉ុន្តែទោះបីជាណាក៏ដោយដោយយោងតាមប្រធានគ្រប់គ្រងនៅមជ្ឈមណ្ឌលបល័យពូជសាសជើងឯកបាទអ្នកដឹងថាឆ្នាំនេះក៏មានការសែនព្រេនបន្តិចបន្តួចបាទលក្ខណៈគ្រួសារតែប៉ុណ្ណោះដែលជាអ្នកថែទាំនៅទីតាំងនេះដើម្បីធ្វើយ៉ាងណាឧទ្ទិសដល់ជនរងគ្រោះបាទគាត់បានបាត់បង់ជីវិតនឹងជនរងគ្រោះដតីទៀតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំបាទសូមរំលឹកផងដែរថា20ឧសភាដែលត្រូវបានរាជរដ្ឋាភិបាលកំណត់ថាជាទិវានៃការចងចាំនេះគឺដោយសារតែថ្ងៃទី20ឧសភានេះគឺជាថ្ងៃដែលពលពតឬក៏ហៅថារបបខ្មែរក្រហមនោះបានបង្កើតនៅសហករណ៍ពាក្យថាសហករណ៍គឺសំដៅទៅលើការរស់នៅរួមគ្នារវាងប្រជាពលរដ្ឋខ្មែរការហូបចុករួមគ្នាការបែងចែកនៃការកសាន្តរួមគ្នានៅក្នុងសម័យនោះដែលវាបានបង្កទៅជាការលំបាកយ៉ាងខ្លាំងខ្មែរក្រហមនេះបានប្រកាសអនុវត្តជាផ្លូវការនៅគោលនយោបាយដ៏ឃោរឃៅចំនួន8ចំណុចរបស់ខ្លួនក្នុងនោះទី1គឺជំរុញប្រជាជនចេញពីក្រុងនិងទីប្រជុំជននានាទី2លុបបំបាត់ផ្សារនិងរូបិយវត្ថុនានាទី3គឺកំទេចនៅវត្តអារាមហើយផ្សឹកព្រះសង្ឃឲ្យព្រះសង្ឃទៅធ្វើស្រែចម្ការទី4បិទសាលារៀននិងគ្រឹះស្ថានសិក្សាទាំងអស់ទី5ប្រហារជីវិតបញ្ញវន្តមន្ត្រីរាជការនិងប្រជាពលរដ្ឋឆ្លូតត្រង់នៅក្នុងសម័យមុននេះហើយទី6បង្កើតនៅសហករណ៍នៅទូទាំងប្រទេសបានន័យថាប្រជាជនខ្មែរនៅទូទាំងប្រទេសគឺត្រូវធ្វើការរួមគ្នារស់នៅរួមគ្នាហូបចុករួមគ្នានិងមានការបែងចែកការកំសាន្តបន្តិចបន្តួចរួមគ្នាចំណុចមួយទៀតគឺបណ្ដឹងជនជាតិវៀតណាមចេញពីប្រទេសកម្ពុជាឲ្យអស់ហើយធ្វើសង្គ្រាមជាមួយវៀតណាមទី8គឺផ្ដាច់មនោសញ្ចេតនារវាងឪពុកម្ដាយនិងកូនបានន័យថានៅក្នុងចំណោមសមាជិកគ្រួសារហើយដូច្នេះហើយបានជាថ្ងៃទី20ឧសភានេះត្រូវបានរាជរដ្ឋាភិបាលកំណត់ថាជាទិវានៃការចងចាំប៉ុន្តែការពីដើមដំបូងក្រោយទើបតែចប់នៅសម័យកម្ពុជាប្រជាធិបតេយ្យគេបានហៅទិវានេះថាជាទិវានៃការចងកំហឹងប៉ុន្តែដោយសារតែរាជរដ្ឋាភិបាលមិនចង់ឲ្យប្រជាពលរដ្ឋមានការប៉ះពាល់ដល់ផ្លូវអារម្មណ៍ខ្លាំងយើងត្រឹមតែចងចាំនឹងធ្វើយ៉ាងណាការពារកុំឲ្យរបបនេះកុំឲ្យរឿងដ៏ឃោរឃៅនេះវាកើតឡើងសារជាថ្មីអញ្ចឹងយើងចូលរួមបាទចងចាំទិវានេះទាំងអស់គ្នាខ្ញុំបាទមុំសំនៀងពីទូរទស្សន៍ព័ត៌មាន BTV ធ្វើសេចក្តីរាយការណ៍ពីមជ្ឈមណ្ឌលបល័យពូជសាសជើងឯករាជធានីភ្នំពេញ។